ជាតែគេលេខ3ទឹកភ្នែករៀអត់ចិត្តហើយណារួចទេគេសកលយ៉ាងកូនមកយ៉ាងអូអ្នកក្រនិងអ្នកមានស្ថានភាពគឺខុសគ្នាអ្នកមានរស់សប្បាយឯអ្នកក្ររងវេទនាជីវិតត្រូវគេបំពេញរំលោភសិទ្ធិរកពេលលៀមប្រជាជនត្រហោយំឬនេះជាកម្មវេរាខ្ញុំដាក់ហត្ថថាជាមួយចិន្តាដល់តក់ស្លុតនឹងសម្រេចប្រជាពលរដ្ឋពិតជាឈឺចាប់បំផុតអ្នកខ្លះពេលឯកសន្តានត្រឹមតែជាអ្នកស៊ីប្រាក់ខែតែត្រូវគេដាក់បញ្ជាឲ្យមកវាយសម្លាប់ខ្មែរមិនចេះអាណិតអាសូរដល់ឈាមជាតិសាសតែមួយព្រោះតែលួយហើយនឹងអំណាចសាងទង្វើដល់ស្អុយរលួយសង្គមបច្ចុប្បន្នរងសម្ពាធនៃការឈ្លានពានមានអ្នកខ្លះធ្វើបាតកម្មមានអ្នកខ្លះក៏នៅស្ងៀមមិនហ៊ានរីផ្លាយដល់ពួករំលោភសិទ្ធិខ្លាចគេបញ្ចប់ជីវិតខ្លាចគេបញ្ជូនទៅគុកងងឹតខ្លាចបាត់បង់កូនហើយខ្លាចបាត់បង់ម្ដាយសុខចិត្តរស់នៅក្រោមគេជន់នៃរបបពួកចង្វាយព្រោះយើងដឹងថារស់នៅពេលនេះអ្វីដែលពិសេសស្របតាមគេឲ្យត្រជាប្រឆាំងគេឲ្យឆេះតើនរណាម្នាក់ដែលមិនចង់រស់សុខក៏ដងតែបើយើងមិនក្លាហានប្រទេសជាតិនេះនឹងដួលរលំអ្នកខ្លះជាខ្មែរដែរតែដោយសារតែសាក់ជួហ៊ានលើកដៃវាយរាងកាយជន់ចិត្តខ្លួនឲ្យរបួសរករើកកោកកាយឈូឆាយដោយផ្ទះសំបែងគេលើកដៃសំពើអង្វរទឹកភ្នែកជុំនឹងកន្សែងតែត្រូវឈរតស៊ូឡើងសារជាថ្មីកុំឲ្យសង្គមមួយនេះវាជាប់កលិចអ្នកធារៈកម្ពុជាមែនខ្ញុំធំនៅកម្ពុជាជាមួយនឹងភាពប្រកបប្រជារស់នៅយ៉ាង